KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទីបចរនៅសម្ភារៈបណ្ដាញទឹកនៅកម្ពុជា ស្រាបៀអានឆើជាស្រាបៀដែលពេញនិយមបំផុតសម្រាប់យុវវ័យសម័យថ្មីគុណភាពខ្ពស់ស្តង់ដារអន្តរជាតិឈ្នះពានរង្វាន់ផ្នែកគុណភាពជាបន្តបន្ទាប់សរុបជាង30មេដាយរសជាតិស្រទន់លើសគេផ្ដល់នូវអារម្មណ៍រីករាយស្រស់ថ្លាស័ក្តិសមបំផុតសម្រាប់គ្រប់ទីកន្លែងគ្រប់កម្មវិធីឆ្លុះបញ្ចាំងភាពរីករាយគ្រប់ពេលជាមួយស្រាបៀអានឆើបំពង់ទីបចរ KAP សញ្ញា Apple Pie ធានាការប្រើប្រាស់លើសពី50ឆ្នាំអាចរកនៅសម្ភារទឹកខ្
ានទឹកបរិសុទ្ធហុងហោដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លាខ្មែរ GPS មិនគិតថ្លៃបណ្ដាញអនឡាញជារៀងរហូតAvol 89ជារថយន្ត SUV 7កៅអីដ៏ប្រណិតគុណភាពស្តង់ដារអឺរ៉ុបនិងមានលក់នៅលើទីផ្សារឆាប់ឆាប់នេះហើយបាទសូមស្វាគមន៍មកកម្មវិធីជីវបន្តទៀតវគ្គនេះគឺនឹងវគ្គបទយូកាមួយដែលស្ដីអំពី PM Leadership បណ្ដុះបណ្ដាលសហគ្រិនក្នុងស្រុកដោយសហគ្រិនជោគជ័យអន្តរជាតិបាទចង់ដឹងថាការបណ្ដុះបណ្ដាលសហគ្រិនក្នុងស្រុកនិងសហគ្រិនជោគជ័យអន្តរជាតិមានន័យនឹងខ្លឹមសារកណ្ដាលនោះសូមអញ្ជើញទស្សនានៅបទយូកាដូចតទៅបាទPM Leadership គឺជាអង្គភាពមួយដែលតែងតែបង្កើតកម្មវិធីបណ្ដុះបណ្ដាលទៅដល់សហគ្រិននៅក្នុងប្រទេសកម្ពុជាដើម្បីឲ្យពួកគេទទួលបាននូវចំណេះដឹងក្នុងការបង្កើតនិងដឹកនាំអាជីវកម្មឲ្យទទួលបាននូវភាពរីកចម្រើនបាទ PM Leadership គឺជាអង្គភាពមួយដែលយើងផ្ដល់កម្មវិធីបណ្ដុះបណ្ដាលពាក់ព័ន្ធជាមួយនឹងការអភិវឌ្ឍខ្លួនការអភិវឌ្ឍអាជីវកម្មការអភិវឌ្ឍវិស័យសហគ្រិនភាពនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងចាប់តាំងពីពេលបង្កើតនៅក្នុងឆ្នាំ2011រហូតមកដល់បច្ចុប្បន្ន PM Leadership បានជួយឲ្យសមាជិករបស់ខ្លួនទទួលបានជោគជ័យក្នុងអាជីវកម្មជាច្រើនរូបបាទយើងបានធ្វើកិច្ចការនេះតាំងពីឆ្នាំ2011មកអ្វីដែលជាភាពជោគជ័យរបស់ PM Leadership យើងបានជួយសិក្ខាកាមរបស់យើងពិសេសអ្នកដែលគាត់ចង់ពង្រីកអាជីវកម្មរបស់គាត់អ្នកចង់បានប្រាក់ចំណូលបន្ថែមដោយជាក់ស្ដែងយើងមានសិក្ខាកាមរបស់យើងដែលកាលពីម្សិលមិញគាត់បានធ្វើជាវាគ្មិនតែគាត់បន្តពីគាត់ចូលកម្មវិធីរបស់យើងគាត់បានចាប់ផ្ដើមអាជីវកម្ម2បាទអាជីវកម្មទី1របស់គាត់គឺអាជីវកម្មដែលលក់លបែងក្មេងលេងបាទឧបករណ៍ក្មេងលេងហើយអាជីវកម្មទី2បន្តពីគាត់បានចូលកម្មវិធីរបស់យើងគាត់បានចាប់ផ្ដើមក្រុមហ៊ុន1ដឹកវិស័យដឹកជញ្ជូនដែលចាប់ផ្ដើមប្រើដើមទុនជាង100,000ដុល្លារហើយយើងមានអ្នកផ្សេងផ្សេងទៀតដែលគាត់ចាប់ផ្ដើមធ្វើអាជីវកម្មក៏ដូចជាបង្រៀនអាជីវកម្មរបស់គាត់គាត់ចាប់ផ្ដើមរកលុយបានបន្ថែមទៀតពីវិស័យអចលនទ្រព្យបាទ PM Leadership តែងតែអញ្ជើញវាគ្មិនដែលជាសហគ្រិនជោគជ័យលំដាប់អន្តរជាតិមកធ្វើការបណ្ដុះបណ្ដាលនិងបង្ហាញអំពីគន្លឹះជោគជ័យក្នុងការដឹកនាំអាជីវកម្មដល់ម្ចាស់សហគ្រិននានានៅក្នុងប្រទេសកម្ពុជាហើយអ្វីដែលជាមោទនភាពរបស់យើងគឺយើងបានពំនាំនៅវាគ្មិនធំធំនៅថ្នាក់សកលលោកចូលព្រះរាជាណាចក្រកម្ពុជារបស់យើងនៅក្នុងលក្ខខណ្ឌមួយដែលអាចអំណោយផលទៅដល់ប្រជាពលរដ្ឋខ្មែរយើងដែលអាចរៀនបានគ្នាច្រើនតែពីមុនមកសម្រាប់ពួកខ្ញុំត្រូវចំណាយយ៉ាងច្រើនបាទរាប់ពាន់រាប់រហូតដល់អ្នកខ្លះក៏ចំណាយរហូតដល់រាប់ម៉ឺនដុល្លារដើម្បីទៅរៀននៅស្រុកក្រៅប៉ុន្តែនៅពេលនេះយើងបានធ្វើការជាមួយនឹងអ្នកដែលជោគជ័យថ្នាក់អន្តរជាតិដើម្បីធ្វើជាវាគ្មិននៅក្នុងប្រទេសជាតិកម្ពុជារបស់យើងតែពីចុងសប្តាហ៍កន្លងទៅ PM Leadership បានបង្កើតកម្មវិធីបណ្ដុះបណ្ដាលមួយដែលមានឈ្មោះថា The Money and Success Master ដែលមានវាគ្មិនដែលជាបុគ្គលជោគជ័យមកពីប្រទេសសិង្ហបុរីម៉ាឡេស៊ីនិងវាគ្មិននៅក្នុងស្រុកចូលរួមផងដែរថ្ងៃនេះគឺជាកម្មវិធីមួយដែលយើងផ្ដល់ឈ្មោះជាភាសាអង់គ្លេសថា The Money and Success Master មានន័យថាគាត់គឺជាគ្រូដែលអាចបង្កើតភាពជោគជ័យគ្រូដែលអាចបង្កើតនៅប្រាក់ចំណូលបាទបង្កើតនៅលុយកាក់បានច្រើនបាទយើងមានវាគ្មិនរបស់យើងសរុបចំនួន8រូបរួមទាំងវាគ្មិននៅទីប្រទេសជាតិចក្រកម្ពុជារបស់យើងបាទវាគ្មិនមកពីម៉ាឡេស៊ីមកពីសិង្ហបុរីចំពោះការដែលយើងខ្ញុំបានមកសិក្សារយៈពេល2ថ្ងៃនេះគឺខ្ញុំទទួលបានចំណេះដឹងច្រើនពីព្រោះចំឡងមកខ្ញុំតែងតែជួបបញ្ហាជាច្រើននៅក្នុងការធ្វើអាជីវកម្មប៉ុន្តែបន្ទាប់ពីខ្ញុំបានចូលវគ្គសិក្សានេះខ្ញុំបានរៀនពីបទពិសោធន៍ពិតរបស់វាគ្មិននៅក្រៅប្រទេសដែលមានវាគ្មិនរហូតដល់ទៅ4ទៅ5នាក់សម្រាប់ការចូលរួមរយៈពេល2ថ្ងៃនេះខ្ញុំយកថាគឺជាការចែករំលែកបទពិសោធន៍មួយដ៏ល្អម
ាប់វាគ្មិនដែលបានធ្វើបទបង្ហាញសម្រាប់រយៈពេល2ថ្ងៃនេះឃើញថាពួកគាត់សិតតែជាបុគ្គលជោគជ័យហើយពួកគាត់សិតតែភាកច្រើនហ្នឹងគឺអញ្ជើញមកពីខាងអន្តរជាតិខាងក្រៅប្រទេសកម្មវិធីរបស់យើងរយៈពេល2ថ្ងៃនេះយើងមានអ្នកចូលរួមជិត 1,000 នាក់បាទហើយជាទូទៅគាត់គឺជាអ្នកដែលមានអាជីវកម្មខ្នាតតូចហើយខ្នាតមធ្យមមួយចំនួនហើយពិសេសយើងមានអ្នកដែលគាត់កំពុងតែធ្វើការនៅតាមក្រុមហ៊ុននានាហើយភាគច្រើនគាត់មានតម្លៃចាប់ពីមធ្យមចាប់ពីថ្នាក់កណ្ដាលរហូតដល់ថ្នាក់ខ្ពស់សម្រាប់ PM Leadership របស់យើងយើងផ្ដោតទៅលើកិច្ចការរបស់យើងសំខាន់ដែលយើងអត់ចង់ធ្វើកិច្ចការអីច្រើនលើសពីភាពខ្លាំងរបស់យើងទេបាទភាពខ្លាំងរបស់យើងគឺយើងចូលចិត្តនៅក្នុងការសិក្សារៀនសូត្រយើងចូលចិត្តនៅក្នុងការធ្វើអាជីវកម្មបាទបន្តមកយើងយកបទពិសោធន៍យកជំនាញរបស់យើងទៅចែករំលែកជាមួយអ្នកដទៃហើយយើងមានទំនាក់ទំនងល្អជាមួយនឹងអ្នកដែលជោគជ័យនៅខាងក្រៅនៅខាងក្នុងដូច្នេះយើងមានទិសដៅមួយសំខាន់គឺជួយបង្រៀនទៅដល់អ្នកដទៃទៀតបាទលោកសិស្សបានទស្សនានៅបទយុការខ្លីមួយអតតអំពីនឹងសហគ្រិនជោគជ័យនោះបាទឃើញថាជួបធ្នាក់សហគ្រិនដូចគ្នាដើម្បីពិភាក្សាការគ្នាដោះដូរនៅបច្ចេកទេសឬក៏កំណត់ច្នៃប្រឌិតផ្សេងៗដើម្បីជួយគ្នាចម្រើនទាំងអស់គ្នាបាទជាបន្តទៀតក៏សូមអនុញ្ញាតសម្រាប់ប្រធានដើម្បីជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបាទ